ចាប់ពីគ្រូធ្វើណាក់នឹងគូរួចសាស្ត្រជុំបាទអញ្ចឹងបាទហងអញ្ចឹងជនរងគ្រោះហ្នឹងគឺគាត់នៅប្រជុំគាត់ជាសិស្សកាកបាទផងផងតែមិនទាន់ដល់ម៉ោងប្រជុំបាទមួយហ្នឹងគ្រូកំពុងធ្វើណាក់នឹងគាត់ជាសិស្សអញ្ចឹងគាត់មាននៅក្រៅនៅក្នុងបន្ទប់វិញបាទតាមក្រុមចែកទេសបាទហើយមានដឹងថាការវាយហ្នឹងគឺមានការឌឺដាក់នៅឌឺដងដាក់គ្នាឬក៏យ៉ាងម៉េចបានជាបកកជាអកថាឌឺដងទេដោយសារព្រឹងចង់និយាយថាជនរងគ្រោះហ្នឹងជាក្មួយរបស់ខ្ញុំបាទប៉ុន្តែខ្ញុំសួរគាត់អត់មានរឿងអីទេគាត់អត់មានរឿងជាមួយអ្នកដែលគាត់គេវាយគាត់ហ្នឹងទេរឿងជាមួយពួកម៉ាក់គាត់ទេអូរឿងជាមួយពួកម៉ាក់គាត់ទេតែគាត់មកវាយគាត់ចាអត់ទេដោយថាគាត់សួរនួនថាអញ្ចេះមួយជាមួយទៅដល់ហើយគេថាគាត់ហ្នឹងពួកដែលវាយគាត់ហ្នឹងថាគាត់ហ្នឹងរបៀបវិកាងពាក្យកាងចង់និយាយចាស់ចាតែគ្នាអត់មានបានឈ្លោះគ្នាអីទេរឿងហ្នឹងហើយអ្នកដែលបង្កហេតុហ្នឹងគឺចាញ់នៅសាលាផ្សេងទេហើយនៅសាលាព្រៀនជាមួយពួកគាត់ហ្នឹងតែម្នាក់គាត់ទេបាទសូមអ្នកមានបញ្ជាក់ថាអ្នកដែលវាយហ្នឹងនៅសាលាណាខ្លះបាទអ្នកដែលវាយហ្នឹងថានៅទួនផានិយាយទៅថាចានៅទួនផាទួនផាហើយនៅសាលាដង្កូវមួយ3អ្នកនៅទួនផាបាទរងគ្រោះក៏នៅផ្សារដង្កូវមានសូមបញ្ជាក់ឈ្មោះជនរងគ្រោះបន្តិចអូនស្រីជនរងគ្រោះជ្រុនកៅមរកតជ្រុនកៅមរកតគាត់អាយុប្រហែលហ្នឹងមែនកើតឆ្នាំ2006 2020អាយុទៅតែ14 ឆ្នាំចាំ14ឆ្នាំខ្ញុំឡើងក្រមខ្លួនហើយឡើងហើមណាប៉ាន់ព្រះអត់ហ៊ានប្រាប់ដោយសារមិនមានគម្រាមខ្លាចនឹងពាក្យគម្រាមបាទខ្លាចនឹងពាក្យគម្រាមចុះលើណាមីងណាមីងសនំពោយ៉ាងម៉េចដែរបាទចាមានអីសនំពោខ្ញុំធម្មតាទេខ្ញុំអត់មានសនំពោអីសូមគាត់ថាឲ្យសមត្ថកិច្ចជួយដូចថាដោះស្រាយពីបញ្ហាហ្នឹងព្រោះដូចថាធម្មតាឪពុកម្ដាយខាងខ្ញុំឪពុកម្ដាយខាងក្មេងដែលបង្កហេតុក៏គាត់មិនចង់ឲ្យមានបញ្ហាចឹងដែរចាចង់និយាយចឹងគាត់ថាឲ្យជួយអប់រំតាបាទអ្នកមីងតាំងពីថ្ងៃកើតហេតុមកដល់ពេលនេះក៏តើខាងគ្រូដែលគាត់នៅអាណាព្យាបាលឬក៏អ្នកគ្រប់គ្រងនៅក្នុងវិទ្យាល័យខាងលើនេះតើគាត់បានដឹងរឿងនេះដែរឬនៅបាទគាត់ថ្ងៃកើតហេតុនោះរហូតដល់ថ្ងៃនោះទុំដឹងថ្ងៃនោះដូចគ្នាដោយសារតែថ្ងៃកើតហេតុគឺប្រជុំបាទអញ្ចឹងក៏អត់មានបានដឹងរឿងថាសិស្សអីចូលវាយគ្នាក្នុងសាលាក្នុងអីអត់មានទេដឹងថាវាយគេបាត់គ្នាវាយទៀតបាត់គ្នាវាយទៀតចាបាទតែគ្រូចាំពេលគ្រូប្រជុំទស្សនៈនិទានបាទចុះឥឡូវយុវតីទាំង3ដែលធ្វើការវាយលើក្មួយស្រីអ្នកមីងមិញហ្នឹងគឺយើងធ្វើការខាត់ខ្លួនគាត់នៅណាដែរអ្នកមីងគាត់នៅយកមកនៅក្នុងហ្នឹងឯងតាអូនអត់ទេពេលគាត់ដបងពេលខាត់ខ្លួនហ្នឹងនៅក្នុងសាលារៀនអូសាលាទេនៅតាមរយៈទូរស័ព្ទពេលហ្នឹងហៅតាមទូរស័ព្ទហៅឪពុកដែរឬមួយកូនហ្នឹងមកបោះស្រាយហ្មងបាទបាទជូនបង្កហេតុដែលវាយក្មួយបងនេះគឺរៀននៅសាលាវិសាដំស្កៅមួយនៅជាមួយ3នាក់3នាក់អញ្ចឹងគ្រប់ទាំងអស់4នាក់ទាំងអស់4នាក់អស់មកបងបានបើគម្រាមកំហែងដល់កូនខ្ញុំរៀបកូនខ្ញុំបង្កើតក្មួយខ្ញុំបង្កើតមួយទៀតចាហើយជាចុងក្រោយនេះដែលក្រុមអ្នកសារព័ត៌មានយើងកំពុងតែផ្ដោតរឿងនេះខ្លាំងក្តៅក៏គប់បន្ទាប់ពីរឿងមួយដែលកើតឡើងនៅខេត្តព្រៃវែងអ្នកមីអាចដឹងហើយថារឿងហ្នឹងមានសិស្សស្រីម្នាក់ដែលបានប្រើអំពើហ្នឹងចឹងដែរសំតិចមីក្រូជួយមកគាត់មានដើម្បីចង់បង្ហាញទៅចឹងហើយឥឡូវនេះក្នុងនាមនិយាយរួមខ្ញុំមកដឹងអីព្រោះខ្ញុំមកដឹងព្រោះឯងបបសុខភាពបាក់ដល់ហើយចាំសួរម្ដងម្នាក់វិញហើយចឹងកូននេះជាសិស្សសាលាមួយយ៉ាងណាស់តន់ហើយណាតន់ហើយចុះ
ញ៉ាំម្ដាយសោះតែមាននៅផ្សារដង្កូវហ្នឹងមិញខ្ញុំអត់ដែរបានស្គាល់គាត់កូនបងបងបងកូនបងឈ្មោះអីគេដែរបងសុំលាក់ឈ្មោះមកណាបាទអត់អីទេបាទគាត់សុំលាក់ឈ្មោះកូនមកគាត់កូននេះជុំជុំជុំជីបខ្មែរយើងកាត់កាត់ខាន់ផងនេះអត់មានកាត់ចឹងឲ្យខ្មែរខ្មែរទេចឹងជាសិស្សហ៊ាននៅសាលាតនរតនរបាទអត់សុំបញ្ជាក់ថានេះជាម្ដាយដល់ខ្លួនសំស័យប្រាប់ប្រាំធ្វើភាសាបាទរៀននៅសាលាតនរបាទហើយមកដល់ថ្ងៃកាលថ្ងៃនេះតាត់គាត់តាក់ទងទៅប្រាប់មិញមិនមិញដឹងអត់មានអីសួរបងណាគាត់សួរតបតបទៀតពីតំណងថាបាទបាទត្រូវត្រូវត្រូវចាំមករៀនយើងអត់មានតាមដានទេ24ម៉ោងទេបាទត្រូវពួកយើងត្រូវការរស់ស៊ីអីចឹងប៉ុន្តែធ្វើម៉េចកូនយើងវាអញ្ចឹងហើយក្នុងនេះបាទនិយាយទៅខ្មែរឥឡូវអូនឯងគួរដឹងហើយក្នុងការបាត់គុកបាទចាសាច់គុកចាសាច់គុកទៀតទៀតហើយសាច់គុកខ្ញុំខ្ញុំខ្ញុំអញ្ចឹងបើសិនជាកូនខ្ញុំខ្ញុំនិយាយកូនខ្ញុំណែនាំជួយឲ្យយើងទៀតចាខ្ញុំមានប៉ុណ្ណឹងព្រោះខ្ញុំនឹងទទួលខុសព្រោះកូនយើងវាខុស 100% បាទចាខ្ញុំអត់ចង់ទេថាយើងអត់ចង់ថាអត់ចង់ឲ្យកូនយើងមានអញ្ចឹងព្រោះកូនយើងចាំអាយុ5 10ណាបាទបាទ5 5 10 4 10 5 10ណាយើងមានអត់ចង់ចេះទឹកឲ្យនៅខ្ជិលបានចាំដាំបាយញ៉ាំផងបាទបាទមកនេះខាងការសិក្សាចានិយាយរួមទៅតាមគ្នាខ្ញុំមកដល់ទៅវាមិនជាបន្ទុកបន្ទុកខាងណាសំខាន់ចិត្តយើងបាទមកពីចិត្តយើងចិត្តយើងបើសិនជាចិត្តយើងគេព្រួលមកថាដាក់អាញ៉ាំទៅគេមិនអត់ដាក់យើងបានបាទចាំខ្ញុំចិត្តយើងដល់ណាដល់គេយកទៅណែនាំគាត់បងបងបងដល់តាមគាត់ខ្ញុំមានប៉ុណ្ណឹងឯងហើយក៏សូមជំនុំលោកអាណាជាបានតាមបានតាមមានអាណាព្យាបាលហ្នឹងមានតាមបានបាទត្រូវឲ្យចូលរវល់ការងារអស់ស៊ីខ្លួនតែតាមបានទៅអ្នកបាទខ្ញុំមកលើនេះណាស់ចាចាអឺសំភារចង់ស៊ូអីស៊ូអ្នកមីងអ្នកមីងមានបានមើលវីដេអូហ្នឹងឯងថាកូនស្រីអ្នកមីងតែថាគេបានឃើញវីដេអូហ្នឹងខ្ញុំបានឃើញពេលថ្ងៃប៉ុន្តែខ្ញុំចាប់រំថាកូនខ្ញុំមិនដឹងស្មានកូនខ្ញុំមកអញ្ចឹងបាទដល់ពេលតែពេលវាទៅទៅខ្ញុំខ្ញុំថាម៉ាក់អើយខ្ញុំចេះមួយចេះមកតាមបញ្ញាមិនដឹងឯងចាឬនេះអាចតាមណាប្រាប់ខ្ញុំមិនដឹងទៅនឹងចេញផងហើយយកមានប្រាប់ខ្ញុំមិនតិចទេបើមិនខ្ញុំប្រាប់ក៏ខ្ញុំមករាល់ណាជួបបងស្រីបងឯងអាណាព្យាបាលនៅក្នុងចំណោមទាំង4នាក់ឬក៏ទាំងអស់តែម្ដងតាមម្នាក់តាមម្នាក់ជួបអ្នកដតៃទៀតបងអ្នកដតៃទៀតបាត់មកដែរទេប៉ុន្តែឥឡូវទីគាត់មកគាត់នៅចិត្តបងឯងគាត់នៅចិត្តបងមានឯងមានយើងសូមធ្វើយ៉ាងម៉េចសូមបានសមានបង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 ស្អីទាំងអស់អញ្ជើញមកដើម្បីពីព្រួយយើងបានយកព័ត៌មានអីចង់ឲ្យខាងម្ដាយជនបង្កហ្នឹងជួយបកស្រាយជួយបកស្រាយប្រាប់ចាជួយមីក្រូខ្ញុំថាគាត់តិចទៅពួកអីខ្ញុំចង់និយាយថាអ្នកតាហ្នឹងយើងបាច់ពេញមុខទៀតបាទវាបាទវាល្បីហើយទៅហើយបាទយើងតែខ្លួនខុសគឺជាកែអាល្អបាទនឹងខំពីផ្ទះការហើយសុំរកកូនរបស់បងបាទចាខ្ញុំមានប៉ុណ្ណឹងបាទព្រោះកូនយើងវាខ
ាភិបាលជុំគ្រួសារបាទបាទកូនគេនៅរៀនសោះកូនយើងកូនយើងប្របាញ់គេបាទខ្ញុំអត់កាន់ជើងបាទបាទពួកអីខ្ញុំខឹងថាខ្ញុំអត់ដឹងនិយាយជុំបាទរឿងវាកើតឡើងទៅហើយចឹងតែមានពាក្យពេចន៍អ្វីដែលជាការសុំទោសទៅដល់អាណាជាបាទមានសុំទោសខាងទូរងគ្រូមានអីខ្ញុំបាក់អីដល់ហៅសុំទោសគាត់ប៉ុណ្្នឹងហើយបាទបាទខ្ញុំគួអារម្មណ៍ទីដែលជាម្ដាយដែលឃើញកូនមានរបបហ្នឹងគឺចង់តែហ្នឹងទេគឺគាត់ចង់ពុះនឹងប្រកាយក៏អត់ចិត្តទេបាទគាត់និយាយអត់ចេញដោយសារគឺខ្ញុំឲ្យទៅរៀនមិនមែនឲ្យទៅអញ្ចឹងទេបាទបងបាទបាទនេះបាទជាម្ដាយទៅភ្នែកម្ដាយដែលខំប្រឹងរកលុយរកកាក់ដើម្បីពុតគង់ទៅឲ្យកូនរៀនសូត្រមិននឹកស្មានតែកូនគាត់ទៅធ្វើអញ្ចឹងបាទគាត់ពិតជាសោកស្ដាយមែនតើកូនខ្ញុំប្រឹងបាទបាទបាទខ្ញុំឲ្យគេចាប់ដាក់គុកចុះបាទនេះជាកូនស្រីតែវាជាកូនស្រីបាទមិននឹកស្មានទេអញ្ចឹងបាទខ្ញុំយកបានទៅខ្ញុំនិយាយរួចចំពោះកូនខ្ញុំខ្ញុំមកកាន់ជើងហីហើយចំពោះកូនគាត់ទៀតខ្ញុំមិនដឹងទេមកកូនប្រុសខ្ញុំមិនមកទេឲ្យជាប់គុកចុះកូនស្រីនេះវាកូនស្រីវាខ្លាំងទេប៉ុណ្ណាអូពីអូនបងប្អូនណាណាគ្មានលោកចាំមើលថាអីទៅមិនមកទីទេខ្ញុំតែមកថ្ងៃហ្នឹងឯងវាតែមកខ្ញុំបងឯងខ្ញុំមក4នេះបាទបាទខ្ញុំដឹងហ្នឹងអីខ្ញុំអត់ដឹងទេខ្ញុំទៅទៅយកប្អូនវាមកអើយខ្ញុំនៅយូរអត់ស្គាល់បានទេតែពេលខ្ញុំមកអើយខ្ញុំមកចាំខ្ញុំមកហ្នឹងអីលឺសម្លេងអីសម្លេងគេអីនោះខ្ញុំសួរកូនអីទៅតែចាប់តែមកបានហ្នឹងខ្ញុំមិនបងខ្ញុំមិនលឺអញ្ចឹងខ្ញុំស្មានក៏មានបញ្ហាពីទួចចាប់វាចូលទៅអញ្ចឹងណាខ្ញុំអត់ដឹងថាវាមានវីដេអូមានអីអញ្ចឹងខ្ញុំអត់ដឹងទេខ្ញុំអត់ដឹងបន្តិចសោះហើយវីដេអូហ្នឹងខ្ញុំឃើញមកមួយខ្ញុំអត់ចាប់អារម្មណ៍មើលមួយដល់ពេលថាខ្ញុំមកខ្លាញ់ខ្ញុំមិនយកខ្ញុំអត់មានពេលមួយអញ្ចឹងខ្ញុំចាំខ្ញុំអញ្ចឹងវាអត់មានពេលអញ្ចឹងខ្ញុំអត់ចាប់អារម្មណ៍បាទអញ្ចឹងខ្ញុំសូមងាកមកក្រោយវិញតើក្នុងនាមបងជាអ្នកបងសូមគាត់ភ្លឺអញ្ចឹងមានពាក្យពេចន៍ផ្ដាំផ្ញើទៅដល់បងប្អូនក៏ដូចជាមួយមួយសសានសាស្ត្រទាំងអស់ធ្វើយ៉ាងម៉េចដើម្បីជៀសវាងកុំឲ្យមានអំពើអកតញ្ញូនឹងការឡើងយើងមើលតាមអំពើដូចជាមិនយើងមើលទៅយើងឃើញក្មេងបាទយើងឃើញបាទជាទំពាំងហើយបែរជាបិទមិនដូចចឹងមានពាក្យពេចន៍អីជាចំណោយបាទយើងមានឱកាសខ្ញុំសូមផ្ដាំទៅកូនតូនរបស់ឯងនេះបាទបាទបំបាទបាទទៅត្រូវនេះចិត្តបដាយវាៀបមិនបាទមែនបដាយខំរលុយរកដើម្បីឲ្យកូនមករៀនដើម្បីឲ្យកូនមកអញ្ចឹងឯងអញ្ចឹងមកកូនណាក៏ដោយបំមានឱកាសបើសិនជាកូនតាផ្លូវខុសហ្នឹងខុសឯងមិនឡើងជាប់មានឱកាសកែខ្ញុំមកចង់អញ្ចឹងឯងបានជាទឹកជំនែកម្ដាយទឹកចិត្តរបស់ម្ដាយដែលគាត់ថ្លែងចេញពីពាក្យពិតបាទបាទថ្លែងពីពាក្យពិតកូនគាត់ខុសបាទគាត់ទួលកំហុសគាត់មិនមានអ្វីទេគាត់មានលេមរៀមដៃ10សូមឲ្យវិធីខាងជួយក្នុងគ្រួសារពធូបធយបាទពធូបធយទៅឲ្យគាត់បាទប្រិមត្តទទួលជួយជំនួសគ្នាបាទជួយឲ្យកូនមកការប្រាប់ចឹងឲ្យគាត់បងសង្ការសុខឲ្យមែនតើទៅសូមទោសនឹងសូមអរជាសម្ដីអ្នកវិញលោកដូចទួចទេអញ្ចឹងបាទគ្រូសាបងខ្ញុំនិយាយរួមខ្ញុំម៉ាយអូមិនម៉ាយមានម៉ាយមានកូនម៉ាអ្នកដែរបងមានកូន2នាក់អូន2នាក់អញ្ចឹងអាអូនស្រីទី1ដល់អាអូនស្រីនោះ1ហើយកូនរបស់បងឈ្មោះអីដែរបងសូមលក្ខឈ្មោះបងណាអញ្ចឹងអូនអូខេអាជាស្ដីបងបងអបតាបងអាចបញ្ជាក់បានលើតាតាអតចរិតរបស់គាត់នៅពេលដែលគាត់មកដល់ផ្ទះអតចរិតរបស់គាត់មិនដែរបងទីទៅនិយាយរួមអត់ទេកូនខ្ញុំ
សុំឲ្យអ្នកចិត្តខ្លាំងទៅគេរសាតែខ្ញុំមិននឹកថាទៅពេលវាតមកនេះខ្ញុំមានអារម្មណ៍ខ្លាំងខ្លាំងទៅខ្ញុំមិនបានព្រមចាពេលតែឃើញវីដេអូនេះហើយលក្ខណៈខ្លាំងតែម្ដងខ្ញុំវីដេអូនេះហើយឥឡូវមកទួតដោយសារវិតីមកខ្ញុំលេងមកយកខាងខ្ញុំមកនៅទាំងហ្មងខ្ញុំនៅក្រៅបាទបាទរឿងហ្នឹងគេថាតាំងថ្ងៃ25ហើយវាលាក់ខ្ញុំហ្នឹងបើទុំថ្ងៃ25មានមើលហ្នឹងខ្ញុំមកនៅស្ងៀមអញ្ចឹងខ្ញុំមិនលៀងមកអាណាគេបាទខ្ញុំមានតែបាទខ្ញុំមិនខំបាទខ្ញុំមានតែវាបាទដើម្បីបសុំគេថាអីក៏ថាអីបានខ្លួនឯងទៅយវាយគេដល់សាលារៀនបាទគេយើងរៀននៅសាលានោះគេរៀននៅសាលាបាទបាទបាទតែហឺគេមកវាយគេមិនតែខ្ញុំក៏ខ្លាចបាទបាទបងបាទបសុំជួយបាទគួយឲ្យសោះបាទចូលទៅបាទបាទបាទឥឡូវសំណងបើបាទអ្នកមានស្គាល់បងតើយុវសាលានេះថ្ងៃប្រជុំទៀតតើអត់ចាខ្ញុំចង់និយាយថាឲ្យចូលពេលមើលឃ្លីបហ្នឹងណាមួយណាមានសិស្សប្រហុសអង្គុយណាបាទសិស្សប្រហុសហ្នឹងហ្នឹងគេមិនជួយចាប់ក្មេងស្រីណាបាទមិនបានទៅថតអញ្ចឹងយើងត្រូវគិតថាទេយើងក្មេងហើយយើងចាប់ទៅឲ្យមិនបាច់ធ្វើអញ្ចឹងទេប៉ុន្តែខ្ញុំឆ្ងល់ល្បិននេះខ្ញុំឆ្ងល់នេះខ្ញុំគិតថាថាអីបាទធម្មតាសាលារៀនតូចតូចហ្នឹងបាទកងហ្នឹងបាទបានរត់តែបានកងទេបានរត់តែបានកងទេថាដៃបានបាត់ទ្វារឲ្យគេនឹងចូលទៅបាយចូលទៅបាយបានឆ្ងល់តែប៉ុណ្្នឹងឯងបងសូមកាត់ប្រសាសន៍បងបន្តិចមកនេះថាអតៈចរិតរបស់គាត់នៅផ្ទះដែលបងបញ្ជាក់មិញហ្នឹងគឺគាត់ស្លូតទេអត់ដែរអត់ដែរបង្កផលលំបាកដល់យើងជាម្ដាយទេយើងជាម្ដាយហើយចុះការរៀនរបស់គាត់ហ្នឹងបងមិនដែរបានតាមដានតើសភៅតាមដានរបស់គាត់នឹងជាទូទៅគាត់ជាប់លេខប្រមាណនៅក្នុងចំណោមសិស្សប្រមាណអ្នកដែរបងគាត់ជាប់គាត់ជាប់មេរៀនគាត់មិនជាប់រៀនអីតកែតែសាលាយើងហ្នឹងបើសិនជាកូនអាចចូលរៀនចូលអីគេខលមកយើងដែរបាត់ចាំគ្រូបន្ទុកថ្នាក់ហើយមានអនុយុសាលាប្រកបខលមកយើងដែរបើសិនជាកូនគាត់កូនយើងទៅប្រកបអាចចូលរៀនមិនដឹងមកណា